អ្នកការទូតកំពូលថ្មីរបស់ចិននឹងទៅបំពេញទស្សនកិច្ចនៅរុស្ស៊ីខណៈភាពតានតឹងជាមួយអាមេរិកបានកើនឡើងលោកវ៉ាងជីដែលត្រូវបានតែងតាំងជាទីប្រឹក្សាគោលនយោបាយការបរទេសកំពូលរបស់មេដឹកនាំចិនស៊ីជីនពីងកាលពីខែមុននឹងធ្វើទស្សនកិច្ចនៅប្រទេសរុស្ស៊ីដែលជាដំណើរទស្សនកិច្ចលើកដំបូងចាប់តាំងពីការឈ្លានពានរបស់ទីក្រុងមូស្គូមកលើអ៊ុយក្រែនក្នុងអំឡុងដំណើរទស្សនកិច្ចអន្តរជាតិរយៈពេល8ថ្ងៃមន្ត្រីការទូតកំពូលរបស់ចិនរូបនេះក៏នឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសបារាំងអ៊ីតាលីហុងគ្រីនិងការចូលរួមនិយាយនៅក្នុងសន្និសីទសន្តិសុខទីក្រុងមូនិចនាចុងសប្តាហ៍ខាងមុខដែលរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Antony Blinken ក៏អាចចូលរួមផងដែរនេះបើយោងតាមការចេញផ្សាយរបស់ CNN ការចូលរួមរបស់លោកវ៉ាងនៅក្នុងសន្និសីទសន្តិសុខទីក្រុងមូនិចដែល Blinken ត្រូវបានគេរំពឹងថានឹងចូលរួមនោះអាចផ្ដល់ឱកាសឲ្យអ្នកទាំងពីរជួបគ្នាជាលើកដំបូងចាប់តាំងពីភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងចិនបានផ្ទុះឡើងម្ដងទៀតបន្ទាប់ពីបាឡុងឃ្លាំមើលរបស់ចិនបានចូលទៅក្នុងដែនអាកាសរបស់អាមេរិកកាលពីចុងខែមុនឧបទ្ទវហេតុនេះបានជាឥទ្ធិពលភ្លាមទៅលើអ្វីដែលត្រូវបានគេមើលឃើញថាជាឱកាសមួយសម្រាប់សហរដ្ឋអាមេរិកនិងចិនក្នុងការរក្សាស្ថិរភាពទំនាក់ទំនងខណៈ Blinken បានពន្យាពេលដំណើរទស្សនកិច្ចដែលរំពឹងទុកនៅដើមខែកុម្ភៈទៅកាន់ទីក្រុងប៉េកាំងបន្ទាប់ពីមន្ត្រីអាមេរិកបានប្រកាសថាពួកគេកំពុងតាមដានឧបករណ៍នេះអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោក Ned Price កាលពីថ្ងៃច័ន្ទបានបដិសេធមិនបញ្ជាក់ថា Blinken នឹងចូលរួមសន្និសីទទីក្រុងមូនិចហើយបាននិយាយថាមិនមានកិច្ចប្រជុំជាមួយមន្ត្រីចិនដែលបានគ្រោងទុកនោះទេទោះជាយ៉ាងណាក៏ដោយលោកបានកត់សម្គាល់ថាសហរដ្ឋអាមេរិកកំពុងតែងតែវាយតម្លៃជំរឿសសម្រាប់ការទូតរួមទាំងកិច្ចប្រជុំនៅប្រទេសទី3ដោយឡែកអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនប៊ីនមិនបាននិយាយអំពីកិច្ចប្រជុំដែលមានសក្តានុពលណាមួយជាមួយ Blinken នៅពេលប្រកាសអំពីផែនការធ្វើដំណើររបស់លោកវ៉ាងយីក្នុងអំឡុងពេលសន្និសីទសារព័ត៌មានកាលពីថ្ងៃច័ន្ទអ្នកនាំពាក្យរូបនេះបានបន្ថែមថាដំណើរផ្លូវរដ្ឋរបស់លោកវ៉ាងនឹងនាំមកនូវឱកាសមួយសម្រាប់ប្រទេសចិនដើម្បីធ្វើការសម្រាប់វឌ្ឍនភាពថ្មីក្នុងទំនាក់ទំនងទ្វេភាគីជាមួយបារាំងអ៊ីតាលីនិងហុងគ្រីក៏ដូចជាលើកកម្ពស់ការជឿទុកចិត្តគ្នាទៅវិញទៅមកជាមួយយុទ្ធសាស្ត្ររវាងចិននិងសហភាពអឺរ៉ុបអ្នកនាំពាក្យក្រសួងការបរទេសចិនដដែលបានបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកវ៉ាងទៅកាន់ទីក្រុងមូស្គូនឹងផ្ដល់ឱកាសមួយសម្រាប់ប្រទេសចិននិងរុស្ស៊ីដើម្បីបន្តអភិវឌ្ឍភាពជាដៃគូយុទ្ធសាស្ត្រនិងផ្លាស់ប្ដូរទស្សនៈស្ដីអំពីបញ្ហាចំណុចក្តៅអន្តរជាតិនិងតំបន់ដែលមានចំណាប់អារម្មណ៍រួមគ្នា